បលាំងស្អាមន្ត្រីអាអាធំនេះ1ម៉ែត្រនេះស្ទូចដាក់មកខាងលិចបងប្អូនរហុងស៊ុយរត់ទិសហុងស៊ុយឥឡូវហ្នឹងមករហុងស៊ុយឃើញហើយសូមឲ្យសូមឲ្យបារមីព្រះអង្គស្អាមន្ត្រីជួយ កូនចៅរកកន្លែងហុងស៊ុយឃើញហើយឥឡូវកូនចៅដុសខាត់សាប៊ូអីខាត់អីឲ្យស្អាតដូរទីតាំងដូរអីហើយឲ្យបានលក់ដូរលក់ដាច់បងប្អូនអើយលក់មិនដាច់មិនដឹងធ្វើអីវាអត់លែងបានធ្វើរូបចម្លាក់បាត់ហើយមើលឥឡូវនឹងដុសឲ្យស្អាតម្ដងទៀតដុសខាងឆ្វេងខាងស្ដាំខាងមុខដុសរួចហើយដុសខាងឆ្វេងដុសឲ្យមានហុងស៊ុយម្ដងទៀតកម្លាំងសិអាមត្រីក្បាច់ចាក់ឡើងរំពើនប៉ុណ្ណឹងហើយ បងប្អូនអបាសកអបាសិកាវត្តគ្រប់វត្តនោះអត់មើលមើលឃើញដែលជាងស្នាមនៅតែខ្នល់ហ្នឹងមើលឃើញហើយឆ្លាក់ឡើងរំពើនស្អាតប៉ុណ្ណឹងដែរបងប្អូនឆ្លាក់ស្អាតហើយបងប្អូននិយាយអួតរូបចម្លាក់ហ្នឹងមិនអួតមិនអួតទេគាត់តែឃើញភ្នែកបានដឹងថាថាថារបស់ហ្នឹងស្អាតស្អាតមែនណាបងប្អូនប៉ុន្តែមិនដឹងជាយ៉ាងម៉េចមិនដឹងជាយ៉ាងម៉េចដូចបាំងភ្នែកយ៉ាងម៉េចដូចមើលបងប្អូនមកដូចមើលមិនឃើញដូចមិនដែលមិនដែលសួរផងប៉ុន្តែរូបនេះខ្ញុំដាក់នៅក្នុងផ្ទះខ្ញុំដាក់ខាងក្នុងឯណោះទៅតែលើកមកក្រៅទេនេះលើកមកក្រៅទេលើកមកដល់ក្រៅដាក់មុខផ្ទះវិញនេះនឹកឃើញឥឡូវសូមឲ្យលើកលើកលើកពីពេលមកលើកមកដាក់មុខសូមឲ្យមានហុងស៊ុយឥឡូវនៅណែបងប្អូននៅក្នុង Facebook ទាំងអស់គ្នាសូមឲ្យឲ្យឲ្យជួយ share ម្នាក់មួយម្នាក់មួយមកឲ្យមានហុងស៊ុយមកអ្នករូបចម្លាក់ដាច់បាយហើយបើបើមិនចឹងទេឥឡូវនឹងដូរទីតាំងហើយបើមិនដូរទីតាំងណាបើលក់វាអត់ដាច់បងប្អូនគិតចាណាមើលខ្ញុំនឹងរាប់ខែនេះប៉ិនដាក់ក្នុងផ្ទះឥឡូវនឹងយកមកដាក់ខាងក្រៅហើយដាក់ខាងក្រៅមុខផ្ទះម្ដងបងប្អូនបើកឡានតាមខ្នល់ជាតិទៅមកនឹងឃើញហើយនៅមុខផ្ទះនឹងឃើញកំប្លង់ប្លង់ហើយតែប៉ុណ្ណេះតែប៉ុណ្ណេះលក់ដាច់វិញហើយហុងស៊ុយមានហើយ។